បស់រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មទេឯកឧត្តមប៉ាន់សុសាក់លោកក៏បានលើកឡើងផងដែរថាគម្រោង AIMS ឬក៏ M នោះគឺបានជួយទៅដល់កសិករដាំបន្លែដើម្បីថែរក្សាស្នាមញញឹមរបស់កសិករហើយនឹងបង្កើនប្រាក់ចំណូលរបស់កសិករដែលជាអ្នកដាំបន្លែនេះផងដែររដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មឯកឧត្តមប៉ាន់សុរស័កបានដឹងថាការដាក់បញ្ចូលផលិតផលបន្លែសរីរាង្គបាទបន្លែសរីរាង្គនេះគឺបន្លែដែលគ្មានសារជាតិគីមីបាទខ្ញុំបើមុនឆ្ងល់ដែរអត់ដឹងសរីរាង្គនឹងអីទៅដឹងប្រហែល10ឆ្នាំមុនបាទបាទនេះគឺជាផ្នែកមួយនៃការនៃគម្រោងជំរុញទីផ្សារបាទសម្រាប់កសិកម្មខ្នាតតូចហៅកាត់ថា M ដើម្បីថែរក្សាស្នាមញញឹមរបស់ប្រជាកសិករនិងបង្កើនប្រាក់ចំណូលជូនទៅដល់ពលរដ្ឋនៅតាមសហគមន៍ជនបទសម្ដៅកាត់បន្ថយភាពក្រីក្រទៅតាមយុទ្ធសាស្ត្រចតកោណដំណាក់កាលទី4និងផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិឆ្នាំ2019-2023ឯកឧត្តមរដ្ឋមន្ត្រីក៏បានឲ្យដឹងដូចនេះនៅក្នុងឱកាសដឹកនាំមន្ត្រីចុះពិនិត្យផលិតផលបន្លែសរីរាង្គដែលដាំដុះដោយប្រជាកសិករមកពីស្រុកចំនួន5គឺស្រុកពួកស្រុកបាកងស្រុកសូនីគុំបន្ទាយស្រីនិងអង្គរជុំនៅក្នុងបរិវេណពិព័រណ៍ពាណិជ្ជកម្មមិត្តភាពកម្ពុជាឥណ្ឌូនេស៊ីនៅក្នុងឆ្នាំ2019ដែលរៀបចំឡើងនៅសួនច្បារខាងជើងស្ពានថ្មនៅក្បែរព្រះដំណាក់ក្រុងសៀមរាបកាលពីថ្ងៃទី20ខែកក្កដាដើម្បីតាមដានវឌ្ឍនភាពនឹងលទ្ធផលការងារនៅក្រោមគម្រោង M នៅក្នុងឱកាសនោះឯកឧត្តមបានជម្រាបជូនទៅដល់ប្រជាកសិករទាំងអស់អំពីកិច្ចខិតខំប្រឹងប្រែងរបស់ក្រសួងពាណិជ្ជកម្មនៅក្នុងការសម្របសម្រួលនិងស្វែងរកទីផ្សារថ្មីៗជូនទៅដល់សហគមន៍ដាំបន្លែនិងវិស័យឯកជនតាមរយៈការចងក្រងសមាគមការដឹកនាំអភិវឌ្ឍខ្សែក្រវ៉ាត់តម្លៃកសិករបាទសំទោះគឺដឹកនាំអភិវឌ្ឍខ្សែច្រវ៉ាក់តម្លៃកសិផលនៅក្នុងស្រុកនឹងការតភ្ជាប់ផលិតផលកសិកម្មជាមួយនឹងទីផ្សារដែលមានស្រាប់ដើម្បីកាត់បន្ថយការនាំចូលផលិតផលបរទេសសម្ដៅលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាកសិករក៏ដូចជាការអភិវឌ្ឍវិស័យកសិកម្មពាណិជ្ជកម្មប្រកបដោយនិរន្តរភាពផងដែរឯកឧត្តមបានបញ្ជាក់ថាការផលិតបន្លែសរីរាង្គនេះក្រៅពីការផ្ដល់ចំណូលជូនទៅដល់បងប្អូនហើយក៏ជួយធ្វើឲ្យសុខភាពល្អផងដែរព្រោះយើងដាំដុះដោយខ្លួនឯងចំណែកឯប្រជាពលរដ្ឋដែលទិញយកទៅបរិភោគក៏ទទួលបានសុខភាពល្អដូចគ្នាបន្ទាប់ពីបានត្រួតពិនិត្យនិងជួបសម្ដែងសម្ណាលជាមួយនឹងប្រជាកសិករដាំបន្លែរួចឯកឧត្តមរដ្ឋមន្ត្រីក៏បានដឹកនាំមន្ត្រីបន្តចុះពិនិត្យមើលផលិតផលបន្លែសរីរាង្គដែលមានដាក់លក់នៅក្នុងទីផ្សារទំនើបអង្គរដែលស្ថិតនៅក្នុង